ចាជំរាបសួរអ្នកទាំងអស់គ្នាបើកមកក៏ដឹងដែរថាខ្ញុំតនឹងធ្វើវីដេអូតពី EP 1អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអត់ទាន់ចូលមើល EP 1អាចទៅចូលមើលបាន គឺអានេះគឺសកម្មភាពបន្តគឺមានការហែអ្នកទាំងអស់គ្នាមនុស្សច្រើនមែនទែនថ្ងៃហ្នឹងគឺជាថ្ងៃចុងក្រោយដែរអ្នកទាំងអស់គ្នាឃើញអត់មនុស្សគឺច្រើនមែនទែនមានផ្កាមានធូបអ្នកនរគ្នានេះត្រៀមមកអ្នកមួយអ្នកមួយមកហើយយើងមកហែអ្នកនរគ្នានេះអានេះញ៉ាំណាអ្នកនរគ្នាមើលសកម្មភាពយកថាមើលមុខក៏ដឹងថាសប្បាយដែរមនុស្សគឺច្រើនមែនទែនឃើញអត់ទាំងក្មេងទាំងចាស់ទាំងកូនក្មេងកូនក្មេងហើយកូនក្មេងទៀតក៏មកដែរអ្នកនរគ្នាគឺថ្ងៃចុងក្រោយអ្នកនរគ្នាហើយយើងមកហែឲ្យបានម្ដងពីរដងនឹងគេដែរអញ្ចឹងទៅ អ្នកខ្ញុំអ្នកតគ្នានេះដល់ពេលហើយនមោតសៈអ្នកនរគ្នាអានេះយើងចាំសាពះតាន់អឺពេលលោកសូត្រមុនរួចហើយបានយើងយកផ្កាទៅដតនៅកន្លែងអឺចេដីអ្នកនរគ្នាគេហៅចេដីនេះសាធុអ្នកនរគ្នានេះមកដល់ហើយអ្នកនរគ្នាឃើញអត់អានេះគឺយើងមកដុតធូបតែថាយើងដីខ្សាច់លងមុនអ្នកនរគ្នាអានេះយើងមកដតដុតវាហើយយើងដតវិញអ្នកនរគ្នានេះឃើញអត់ខ្ញុំល្អែណាមើលឡើងមកក្តាប់ដៃអ្នកនរគ្នាអាពេលយប់ពេលយប់យើងធ្វើអីអ្នកនរគ្នាពេលយប់ពេលយប់មានតែនេះមើលមើលតវីដេអូយកអ្នកនរគ្នាពេលយប់ធ្វើអីហើយដៃកាន់អីគេដៃទៅកាន់ដបអ្នកនរគ្នាមានមួយថ្ងៃឬព្រឹកមកយើងក្រោកព្រឹកដដែលអ្នកនរគ្នាហើយយប់ហើយយើងរំរួចហើយយប់ព្រឹកមកយើងមកអូអានេះគឺយើងមកបាំងស្គរអ្នកនរគ្នាអានេះនៅកន្លែងចែកដីអ្នកនរគ្នាចាគឺញាតទាំងអស់ក៏គឺតតមកអ្នកនរគ្នាដើម្បីធ្វើបុណ្យអោយញាតដែលស្លាប់អីចឹងណាអ្នកនរគ្នានេះយ៉ាងនេះសកម្មភាពសំពះដល់ពេលគេនមោតសៈក្វាត់តោអីហ្នឹងឯងអ្នកនរគ្នាហើយយើងក៏ធ្វើសំពះសំពះទៅ អីមុខនោះអត់ដឹងថាអីអ្នកនរគ្នាដូចដូចអានេះដល់ហើយអ្នកនរអូភ្លេចក្តៅណាអ្នកនរគ្នាពេលនោះគឺថ្ងៃពង7ដែរអ្នកនរគ្នាគឺថ្ងៃចាំងភ្នែកចឹងហើយបានធ្វើមុខចឹងណាអ្នកនរគ្នាណាមួយយើងកំពុងតាំងចិត្តសំពះដែរអ្នកនរគ្នាយើងស៊ីរៀលមែនទែនគឺការសំពះនេះមែនទែនអ្នកនរគ្នាយើងអាចនិយាយគ្នាបានទេហើយអានេះគឺរួចរាល់អ្នកនរគ្នាយើងទៅផ្ទះយើងវិញ។